បងប្អូនទាំងអស់គ្នាបានឃើញត្រីដែលខ្ញុំលើកកាន់ពីខាងដើមវីដេអូនឹងថាតើទំហំប្រហែលប្រមាណហើយមាននៅវីដេអូបន្ទាប់ទៀតហ្នឹងគឺត្រីស្អេកស្កះនៅក្នុងស្រះត្រីក្រាញ់នេះបើនិយាយទៅវាចូលចិត្តទៅនៅក្នុងខ្លោបហ្នឹងហើយនៅពេលដែលខ្ញុំស្ដារស្រះម្ដងបានន័យថាយើងបហូរទឹកចេញពីស្រះម្ដងគឺវាតែងតែទៅពួននៅខ្លោបច្រើនកកកុញតែម្ដងដើម្បីថតជួយចែកជូនបងប្អូនឲ្យបានមើលពីលទ្ធផលដែលខ្ញុំបានចិញ្ចឹមហើយខ្ញុំចង់ឲ្យបងប្អូនចិញ្ចឹមទៅមានលទ្ធផលដូចខ្ញុំដែរហ្នឹងហើយនៅថ្ងៃនេះខ្ញុំមានប្រធានបទមួយពាក់ព័ន្ធជាមួយទៅនឹងបងប្អូនយើងគាត់សួរទេមានបងប្អូនមួយចំនួនគាត់បានសួរថាតើចិញ្ចឹមត្រីក្រាញ់បើសម្រាប់ខ្ញុំចិញ្ចឹមរយៈពេលប្រមាណទៅប្រមូលផលទៅវាល្អរឿងនេះគឺវាអាស្រ័យទៅលើការចិញ្ចឹមរបស់បងប្អូនក៏ដូចជាការចិញ្ចឹមរបស់ខ្ញុំដែរទេហ្នឹងហើយនឹងមានសំណួរផ្សេងទៀតដែលបងប្អូនគាត់តែងតែខមមិនសួរចង់ដឹងបន្ថែមហើយនៅថ្ងៃនេះខ្ញុំសូមលើកយកនៅខមមិនរបស់បងប្អូនមួយចំនួនយកមកបកស្រាយដើម្បីជាទីសន្តាប់ទៅដល់បងប្អូនដែលចង់ចាប់ផ្ដើមចិញ្ចឹមត្រីក៏ដូចជាបងប្អូនដែលទើបតែចាប់ផ្ដើមចិញ្ចឹមត្រីដោយចង់ស្វែងយល់បន្ថែមនៅបញ្ហាមួយចំនួនមានសំណួរពីបងម្នាក់គាត់បានសួរថាតើចិញ្ចឹមត្រីក្រាញ់យើងប្រើកម្ពស់ទឹកណាល្អហ្នឹងហើយនេះមានសំណួរមួយនេះហើយសំណួរមួយទៀតគាត់សួរថាតើចិញ្ចឹមត្រីក្រាញ់រយៈពេលប៉ុន្មានទៅប្រមូលផលទៅបានទម្ងន់ត្រីល្អហើយយើងអាចប្រមូលផលបានច្រើនហើយមានសំណួរបងប្អូនខ្លះទៀតគាត់ថាចិញ្ចឹមត្រីក្រាញ់ទឹកវាឆាប់ស្អុយថាតើយើងគួរតែធ្វើម៉េចដើម្បីឲ្យទឹកស្រះរបស់យើងហ្នឹងវាមិនសូវឆាប់ស្អុយហើយធ្វើឲ្យត្រីរបស់យើងមានសុខភាពល្អអញ្ចឹងដើម្បីឲ្យបងប្អូនដែលធ្វើការតាមដាននៅវីដេអូរបស់ខ្ញុំបានស្ដាប់បានលឿនចំពោះសំណួរទី1ដែលខ្ញុំលើកពីខាងដើមដែលមានបងប្អូនយើងសួរថាតើចិញ្ចឹមត្រីក្រាញ់គួរតែដាក់កម្ពស់ទឹកប្រមាណបើសម្រាប់ជាបទពិសោធន៍របស់ខ្ញុំការដាក់កម្ពស់ទឹកនេះគឺជារឿងមួយដែលសំខាន់ដែរបងប្អូនពីព្រោះត្រីក្រាញ់នេះវាតាមពិតវាត្រូវការជម្រៅស្រះហ្នឹងគឺមានជម្រៅជ្រៅប៉ុន្តែដោយសារតែយើងចិញ្ចឹមនៅក្នុងអាងតង់យើងអាចដាក់ជ្រៅទៅតាមដូចគេប្រើស្រះធម្មជាតិបានទេអញ្ចឹងអ្វីដែលខ្ញុំធ្វើការពិសោធន៍កន្លងមកគឺយើងដាក់កម្ពស់ទឹកយកល្អគឺយើងដាក់កម្ពស់6ទៅ7ទឹកបើយកល្អដាក់7ទឹកដើម្បីឲ្យទឹកដែលយើងចិញ្ចឹមហ្នឹងគឺវាអត់ឆាប់ស្អុយពេកលឿនពេកហ្នឹងហើយដែលធ្វើឲ្យយើងមានការនឿយហត់នៅក្នុងការផ្លាស់ប្ដូរទឹកចំពោះកម្ពស់ទឹកនេះបើសិនជាបងប្អូនដាក់ទៅវាមានកម្ពស់ទាបពេកនោះកម្រិតនៃបានន័យថាអ្វីដែលធ្វើឲ្យស្រះរបស់យើងឆាប់ស្អុយវាមានល្បឿនលឿនអាចថា2ទៅ3ថ្ងៃគឺវាចាប់ផ្ដើមស្អុយរៀងខ្មោះហ្នឹងហើយតម្រាំតែយើងទុកទៅដល់មួយអាទិត្យគឺស្អុយខ្លាំងមែនតើអាហ្នឹងគឺកម្ពស់ទឹកអាចថា4 5ទឹកអញ្ចឹងខ្ញុំបានមើលទៅថាដាក់កម្ពស់ទឹកក្នុងកម្ពស់7ទឹកហ្នឹងហើយ7ទឹកគឺសមរម្យមែនតើដែលចន្លោះពីមួយអាទិត្យគឺយើងអាចធ្វើការផ្លាស់ប្ដូរលាងសម្អាតវាម្ដងអានេះគឺជារឿងដែលសំខាន់ការលាងសម្អាតស្រះតង់របស់យើងនេះគឺវាមានសារៈសំខាន់វាធ្វើឲ្យត្រីរបស់យើងមានសុខភាពល្អអត់ងាប់ទេក្នុងករណីដែលយើងមានការយឺតយ៉ាវនៅក្នុងការលាងដែលទុកទឹកស្អុយខ្លាំងបើតាមបទពិសោធន៍របស់ខ្ញុំគឺត្រីវាមានងាប់ជាបន្តបន្ទាប់ហ្នឹងហើយបងប្អូនអញ្ចឹងក្នុងរយៈពេល1សប្តាហ៍យើងធ្វើការលាងសម្អាតស្រះតង់របស់យើងម្ដងអានេះគឺជារឿងដែលសំខាន់ខ្ញុំសូមបកស្រាយតែប៉ុណ្ណេះទាំងបងដែលបានសួរក៏ដូចជាបងប្អូនដែលចង់ចិញ្ចឹមចាប់ផ្ដើមចិញ្ចឹមអាចស្ដាប់ហើយយកទៅសាកល្បងខ្ញុំមិនហ៊ានអះអាងថាអ្វីដែលខ្ញុំផ្ដល់នេះគឺវា 100% ទេប៉ុន្តែអ្វីដែលខ្ញុំបានបង្ហាញវាជាបទពិសោធន៍របស់ខ្ញុំអញ្ចឹងចូលមកដល់សំណួររបស់បងប្អូនយើងបន្ទាប់ទៀតគាត់សួរថាតើយើងចិញ្ចឹមត្រីក្រាញ់រយៈពេលប្រមាណខែទៅប្រមូលផលទៅល្អរឿងនេះអ្វីដែលខ្ញុំចែករំលែកគឺជាការចិញ្ចឹមរបស់ខ្ញុំហើយខ្ញុំគិតថាបងប្អូនផ្សេងទៀតចិញ្ចឹមអត់ដូចគ្នាទេវាពាក់ព័ន្ធជាមួយទៅនឹងការថែទាំក៏ដូចជាការដាក់ចំណីបើជាយោបល់របស់ខ្ញុំអ្វីដែលខ្ញុំបានចិញ្ចឹមហើយនឹងអ្វីដែលខ្ញុំបានប្រមូលផលកន្លងមកគឺក្នុងរយៈពេល3ខែកន្លះទៅ4ខែ
នៅក្នុងកំឡុងពេលនេះគឺជាពេលវេលាដែលល្អសម្រាប់ប្រមូលផលជាទូទៅត្រីនៅពេលដែលយើងចិញ្ចឹមបានរយៈពេល3ខែកន្លះទៅ4ខែនេះទម្ងន់របស់វាអាចឡើង1ជាង3ខាំភាគច្រើនលើសលប់ជាង3ខាំទៅ4ខាំហ្នឹងហើយគឺជាទម្ងន់ដែលល្អសម្រាប់លក់ប៉ុន្តែក៏មានត្រីមួយចំនួនតូចដែលវានៅតូចដែរបងប្អូនมันអាចថាយើងចិញ្ចឹមត្រីទៅវាមានលក្ខណៈថាធំស្មើគ្នាទេរឿងហ្នឹងគឺវាអញ្ចឹងប៉ុន្តែយើងចិញ្ចឹមរយៈពេលពី3ខែកន្លះទៅ4ខែនោះទំហំត្រីរបស់យើងភាគច្រើនគឺវាមានទម្ងន់ចាប់ពី3ខាំឡើងរហូតដល់4ខាំហ្នឹងហើយគឺជាទម្ងន់ដែលល្អសម្រាប់យើងធ្វើការលក់ដូរហើយមានសំណួររបស់បងប្អូនយើងមួយទៀតគាត់សួរថាទឹកស្រះចិញ្ចឹមត្រីក្រាញ់របស់គាត់ឆាប់ស្អុយថាតើមានវិធីអ្វីដែលអាចជួយកាត់បន្ថយនៅពេលវេលាដែលធ្វើឲ្យវាឆាប់ស្អុយបានអត់ចំពោះរឿងនេះខ្ញុំគ្រាន់តែអញ្ចេះខ្ញុំគ្រាន់តែបង្ហាញជូនបងប្អូនថាជាទូទៅយើងមួយអាទិត្យយើងធ្វើការលាងសម្អាតម្ដងបើសិនជាស្រះតង់របស់យើងវាឆាប់ស្អុយដូចថា2ថ្ងៃឬក៏3ថ្ងៃស្អុយរៀងខ្លាំងអានេះមូលហេតុរបស់វាមួយចំនួនគឺទី1មកពីយើងអាចថាដាក់ចំណីបើចំណីបាវគឺយើងដាក់វាច្រើនពេកអាចសល់ហ្នឹងហើយសល់ចំណីវាធ្លាក់ទៅបាតស្រះអញ្ចឹងអាចចំណីអស់ហ្នឹងវាធ្វើឲ្យទឹករបស់យើងឆាប់ស្អុយខ្លាំងអានេះគឺជារឿងទី1រឿងទី2គឺបងប្អូនមិនបានធ្វើការផ្លាស់ប្ដូរទឹកឲ្យបានទៀងទាត់ហ្នឹងហើយឬក៏ផ្លាស់ប្ដូរទឹកមិនបានស្អាតតែកាលណាមិនបានស្អាតអាទឹកដែលមានស្អុយស្រាប់នៅស្រះហ្នឹងគឺវាចាប់ផ្ដើមទាញអាទឹកដែលយើងបហូរចូលថ្មីនេះបដាអញ្ចឹងរយៈពេល2ទៅ3ថ្ងៃគឺវាអាចស្អុយខ្លាំងតែម្ដងហើយបន្ទាប់បន្សំបញ្ហាបន្ទាប់បន្សំផ្សេងទៀតហ្នឹងដូចជាការដាំកំប្លោកច្រើនពេកអាហ្នឹងក៏ជាបញ្ហាមួយដែរដែលធ្វើឲ្យទឹករបស់យើងរៀងឆាប់ស្អុយដែរអញ្ចឹងយើងដាំក្នុងកម្រិតមួយល្មមសមរម្យទៅយើងអាចគិតថាវាប៉ុណ្ណឹងល្មមឲ្យត្រីរបស់យើងអាចច្រកនៅពេលដែលមានថ្ងៃក្តៅបាទអានេះគឺជារឿងដែលល្អដាំកំប្លោកវាល្អហើយប៉ុន្តែកុំដាំច្រើនពេកនៅក្នុងបរិមាណមួយល្មមដូចនៅស្រះរបស់ខ្ញុំដាំច្រើនគួរសមអញ្ចឹងខ្ញុំដឹងថានៅពេលដែលយើងដាំកំប្លោកច្រើនវាធ្វើឲ្យទឹករបស់យើងឆាប់ស្អុយប៉ុន្តែគ្រាន់ថាខ្ញុំអាសាលាងហ្នឹងហើយសម្អាតវាទៅដូចបងប្អូនបានឃើញត្រីដែលខ្ញុំចិញ្ចឹមគឺសាច់ថ្លាល្អហើយថ្លោសហ្នឹងហើយបើនិយាយពីមៀតវិញដាំងតែម្ដងមិនមែនអួតទេតែវាជាការចាក់ស្ដែងហើយវិធីដោះស្រាយគឺដូចតែខ្ញុំបានជម្រាបមុននឹងអញ្ចឹងថាចំពោះការដាំកំប្លោកគឺយើងដាំនៅក្នុងកម្រិតមួយល្មមហើយចំពោះការដាក់ចំណីគឺយើងដាក់ចំណីមួយល្មមយើងដាក់ហើយយើងតាមដានវាមកបន្តិចទៅនៅពេលដែលវាស៊ីអស់យើងថែមបន្តិចទៀតបើសិនជាវានៅបន្តស៊ីទៀតយើងមើលទៅមកល្មមសមរម្យហើយយើងឈប់ដាក់ទៅហ្នឹងហើយអានេះគឺជារឿងដែលសំខាន់ហើយមួយទៀតការដោះស្រាយមួយទៀតគឺយើងត្រូវលាងសម្អាតតង់របស់យើងឲ្យបានទៀងទាត់ជាប្រចាំនោះវាធ្វើឲ្យស្រះបានន័យថាអាងតង់របស់យើងគឺវាកាត់បន្ថយនៅបញ្ហាធ្វើឲ្យទឹកឆាប់ស្អុយខ្លាំងបាននៅថ្ងៃនេះខ្ញុំសូមលើកយកតែ3សំណួរនេះទេចែកជូនបងប្អូនហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចាប់បាននៅវីដេអូបន្តទៀតខ្ញុំនឹងចែករំលែកជូនបងប្អូនជាបន្តទៀតបើសិនជាបងប្អូនមានចម្ងល់ឬក៏មានអ្វីដែលចង់ថែមបងប្អូនអាច comment នៅក្រោមវីដេអូនេះបានសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នា